បងប្អូននេះជារបៀបបង្កើត Gmail ដោយមិនចាំបាច់ប្រើលេខទូរស័ព្ទហើយចំពោះវិធីដែលខ្ញុំប្រើវិញគឺងាយស្រួលទេអឺបងប្អូនត្រូវមានទូរស័ព្ទ Android ឬក៏ Samsung ក៏បានដែរឬក៏ប្រភេទស័ព្ទ Android បងប្អូនអាចបង្កើតបានហើយដែលមិនចាំបាច់ប្រើលេខទូរស័ព្ទអឺ iOS គឺអាចនឹងភាគច្រើនគឺវាត្រូវការ requirement តាក់ទងជាមួយនឹងលេខទូរស័ព្ទភាគច្រើនអញ្ចឹងសម្រាប់ខ្ញុំគឺខ្ញុំ recommend ឲ្យបងប្អូនប្រើជាមួយនឹងអឺទូរស័ព្ទ Android គឺយើងអាចបង្កើតបានហើយឥឡូវយើងចូលទៅមើលរបៀបខ្ញុំបង្កើតទាំងអស់គ្នាOK ដើម្បីបង្កើត Gmail បានបងប្អូនគ្រាន់តែមាន app Gmail មួយមក OK នេះឥឡូវខ្ញុំប្រើទៅលើ Gmail OK អញ្ចឹងបន្តមកទៀតខ្ញុំចុចលើអាហ្នឹងមកហើយខ្ញុំចុចទៅលើ add another Gmail OK បន្ទាប់មកយើងយក Gmail Google អញ្ចឹងបន្ទាប់មកយើងយកពាក្យ create account ហ្នឹងមកយើងយក for my personal use កន្លែងនេះដាក់ឈ្មោះរបស់យើងតមកចុច next បន្តមកទៀតយើងចូលមកដាក់ថ្ងៃខែភេទប្រុសឬក៏ភេទស្រីOK តទៅប៉ុណ្្នឹងហើយបងប្អូនអាចយកតាមវា recommend ក៏បានឬក៏យើងអាច create custom ក៏បានដែរតមក password បងប្អូនដាក់ password អីគេក៏បានដែរ OK ឥឡូវខ្ញុំដាក់ password ហើយអញ្ចឹងចុចពាក្យ next មក OK ប៉ុណ្ណឹងគឺយើងចុច next ទៀតមកហើយយើងអូសមកក្រោមចុចពាក្យ I agree បន្ទាប់មកគឺយើងបាន Gmail នឹងមួយហើយហើយឃើញអត់គឺយើងអត់ប្រើប្រាស់ទៅលើលេខទូរស័ព្ទទេអញ្ចឹងចុចកន្លែងប៊ូតុងហ្នឹងមកហើយខ្ញុំចូលកន្លែងនេះ Gmail ដែលយើងបានបង្កើតមិញ OK ឃើញអត់គឺយើងអត់ត្រូវការលេខទូរស័ព្ទដើម្បី verify អីនៅមួយញ៉ៃញ៉ៃទេចំពោះទូរស័ព្ទប្រភេទ Android ប៉ុន្តែក្នុងករណីយើងបង្កើតហើយអញ្ចេះបើយើងយកទៅប្រើប្រាស់គឺអត់ប្រើបានយូរទេខាងក្រុមហ៊ុន Google អាចនឹង disable ទៅលើ Gmail មួយហ្នឹងអញ្ចឹងដើម្បីធ្វើ Gmail មួយហ្នឹងកាន់តែយើងអាចប្រើបានរហូតដោយមិនចាំបាច់មានលេខទូរស័ព្ទបងប្អូនត្រូវចូលមកកន្លែង profile ហ្នឹងមកហើយយើងចុចកន្លែងពាក្យ manage យក Google account ហ្នឹង OK អញ្ចឹងបន្ទាប់ពីបងប្អូនចូលមកកន្លែងហ្នឹងហើយវានឹងចេញប៊ូតុងនេះមួយក្នុងករណីបងប្អូនអត់ចេញទេយើងមិនបារម្ភទេបងប្អូនអាចអូសមកក្រោមមកចុចកន្លែងពាក្យថា personal info ហើយកន្លែងហ្នឹងបងប្អូនអូសមកក្រោមមករកពាក្យថានេះ contact info ហើយកន្លែង Gmail មួយហ្នឹងបងប្អូនត្រូវចុចលើមួយហ្នឹងមួយមកបន្ទាប់មកយើងមាន Gmail ដែលយើងបង្កើតមិញហើយត្រូវអត់ខាងក្រោមនេះមាន recover Gmail អញ្ចឹងត្រង់នេះក្នុងករណីយើងប្រើប្រាស់ទៅខូចទៅលើ Gmail ដែលយើងបង្កើតនេះយើងត្រូវមាន Gmail ចាស់មួយអញ្ចឹងចុច add recover Gmail ហ្នឹងមកអញ្ចឹងបន្តមកវាឲ្យយើង verify OK បន្តមកទៀតបងប្អូនគ្រាន់ចុចពាក្យ add recover Gmail ហ្នឹងមកអញ្ចឹងត្រង់កន្លែងនេះបងប្អូនត្រូវមាន Gmail ចាស់មួយដើម្បីដាក់ចូលកន្លែងហ្នឹងអញ្ចឹងក្នុងករណីបងប្អូនអត់មានទេអាចយើងរកមិត្តភ័ក្តិយើងជំនួយអញ្ចឹងទៅតែរកមិត្តភ័ក្តិដែលជិតស្និទ្ធហើយសម្រាប់មួយទៀតសម្រាប់បងប្អូនដែលបង្កើតអត់បានអាចឲ្យខ្ញុំបង្កើតបានប៉ុន្តែថ្លៃកាហ្វេតាមមួយកែវបានហើយ គឺខ្ញុំជួយបង្កើតឲ្យបានហើយ OK ហើយមួយវិញទៀតសម្រាប់បងប្អូនដែលចូលចិត្តកម្មង់អវ៉ាន់ពីប្រទេសចិនប៉ុន្តែរៀងញ៉ៃញ៉ៃយើងដាក់ location នៅនេះនៅនេះនៅនោះអញ្ចឹងណាខ្ញុំសូមណែនាំ app មួយគឺ app BB Mall មួយនេះដែលអាចកម្មង់អវ៉ាន់ពីប្រទេសចិនបានដោយខ្លួនឯងហ្មងពីរោងចក្រផ្ទាល់ហ្មងបងប្អូនចង់ទិញដុំក៏បានចង់ទិញរាយក៏បានដែរហើយឥឡូវនេះគាត់មាន promotion ទៀតសម្រាប់បងប្អូនដែលកម្មង់បានច្រើនជាងគេមានឱកាសចាប់រង្វាន់ទូរស័ព្ទដៃមួយនេះនៅលើ poster ហ្នឹងហើយ5នាក់ចាប់បានគូប៉ុង50ដុល្លារហើយជាមួយនឹង10នាក់គូប៉ុង25ដុល្លារអញ្ចឹងឱកាសច្រើនមែនតើសម្រាប់បងប្អូនថ្មីថ្មីបងប្អូនអាច download សាកល្បងប្រើទៅសម្រាប់ព័ត៌មានបន្ថែមបើ order ទៅមានបញ្ហាអីផ្សេងផ្សេងតែតទៅ customer service គេហើយមួយទៀតបើសិនជាអីវ៉ាន់បាក់បែកឬខូចអីគឺខាងក្រុមហ៊ុនចេញលុយសងវិញ100%តែម្ដងពិតជាល្អមែនតើចំពោះ app មួយនេះតែតមួយ app មួយហ្នឹងគឺបង្កើតនៅក្នុងស្រុកខ្មែរយើងណា។